ក្នុងប្រទេសយើងសម្បូរវត្ថុធាតុដើមសម្រាប់ធ្វើថ្នាំបុរាណណាស់ពេទ្យបដិវត្តយើងយកថ្នាំឈើនៅក្នុងប្រទេសយើងមកធ្វើជាថ្នាំពេទ្យគ្រប់បែបយ៉ាងមិត្តអំពីមុនធ្លាប់ត្រូវរបួសក្នុងយុទ្ធនាការការពារអង្គរវត្តដៃស្ដាំរបស់មិត្តត្រូវកាត់ចោលឥឡូវមិត្តកំពុងខិតខំធ្វើការដើម្បីបម្រើសុខភាពរបស់ប្រជាជនដែលជាកុលបុត្រកុលធីតានៃបុព្វបុរសសម័យអង្គរក្នុងពេល3ឆ្នាំកន្លងមកនេះយើងក៏បានទទួលលទ្ធផលជាទីគាប់ចាប់ដែរខាងសង្គមគិច្ចនិងសុខាភិបាលយើងបានរៀបចំប្រព័ន្ធសុខាភិបាលយើងនៅទូទាំងប្រទេសគ្រប់សហករណ៍ស្រុកតំបន់ភូមិភាគហើយនៅទីក្រុងភ្នំពេញសុទ្ធតែមានមន្ទីរពេទ្យនិងមន្ទីរធ្វើថ្នាំពេទ្យ